សួស្តីបងប្អូនថ្ងៃនេះឆ្លាក់រូបព្រះនាងបាទខ្ញុំកណ្ដេញនិយាយព្រឺសម្បល់បងប្អូនបាទខ្ញុំអត់ដែលជួបប្រទេសទេហើយថ្ងៃនេះគឺខ្ញុំឆ្លាក់មុនដំបូងបាទឥឡូវកំពុងតែព្រឺតែម្ដងបាទរូបនេះខ្ញុំនិយាយព្រឺសម្បល់មែនកិនតែខ្ញុំបាទមិនដែលបានឆ្លាក់ទេតែឆ្លាក់ពុកម្ដងនេះឆ្លាក់ហើយធ្លាប់តែចេញពីលើថ្ងាសតែម្ដងចេញពណ៌ខ្មៅជុំវិញហើយមានពណ៌សនៅចំកណ្ដាលបាទហើយខ្ញុំឆ្លាក់ថ្ងៃមិញអត់ទាន់មានទេបងប្អូនបាទអត់ទាន់មានទេដល់ពេលខ្ញុំឆ្លាក់ទៅខ្ញុំអត់បានទាំងចង់នេះកែអីព្រោះតែខ្ញុំគាត់ថាបាទខ្ញុំបាទចាក់ពឹបគឺចេញញញឹមតែម្ដងណាបាទទាញឲ្យខ្ញុំដាក់ឲ្យញញឹមតែម្ដងបាទបងប្អូនមើលអានេះក៏ជាស្ដែងខ្ញុំអត់លើទេគាត់តែនិយាយខ្ញុំព្រឺសម្បល់តែម្ដងបងប្អូនបាទអានេះគឺពកបងប្អូនពកនេះគេហៅពកឆ្លិចណាឈើខ្មៅនៅកណ្ដាលតែខ្ញុំបាទគាត់តែធ្វើមើលឬមិននៅសាច់រឿងមកគឺគាត់ញញឹមដាក់តែម្ដងហើយខ្ញុំបាទធ្វើពីថ្ងៃអត់ឃើញក្រហមទេអត់ឃើញកម្ៅទេតែពេលខ្ញុំបាទធ្វើហើយទៅខ្ញុំបាទដើរទៅទិញម្ហូបទិញអីមកវិញទៅឃើញខ្មៅចំកណ្ដាលថ្ងាសតែម្ដងបងប្អូនបាទអានេះក៏ជាស្ដែងហើយបងប្អូនមើលខ្ញុំគួរឲ្យស្រឡាញ់បងប្អូនបាទខ្ញុំឆ្លាក់ក្នុងថ្ងៃនេះណាបងប្អូនបាទក្នុងថ្ងៃនេះគឺខ្ញុំតែងចម្លាក់ក្បាច់ខ្មែរផ្ទាល់បងប្អូនបាទថ្ងៃនេះបាទតែខ្ញុំបាទចាក់តង់សាងខាងបាទញឹមដាក់ខ្ញុំតែម្ដងណាបងប្អូនបាទខ្ញុំអត់និយាយទៅគឺរឿងពិតបងប្អូនបាទរឿងពិតហើយខ្ញុំនិយាយទៅគឺនេះដែលរូបនេះគឺដូចមានមនោសញ្ចេតនាមកលើខ្ញុំបាទតែម្ដងហើយចាក់ទៅចេញពណ៌ខ្មៅទៅលើថ្ងាសតែឈើទេបងប្អូនអត់មានថាឬក៏ស្អុយទេបាទបងប្អូនបាទចាំមើលខ្ញុំបោះឲ្យបងប្អូនទស្សនាមើលបាទខ្ញុំបាទធ្វើអត់ទាន់ហើយទេគាត់តែចាក់ទ្រុសមិនទាន់ចាក់ក្បាច់ទេនេះបាទអរគុណច្រើនជួយគ្រប់គ្រងផងបងប្អូនបាទ